ចឹង អូនឯងលក់ប៉ុន្មានមួយខាងហ្នឹង មកយកទាំងអស់80000បានទេបង 80000ទេ ចា បងឲ្យ500ដុល្លារ អេបងស្រាក់ដឹងបាច់ទេ អូនមិនបានអូនឯងស្អាតបាត់អូនឯងមិនធ្វើទូកុនមិនបានដល់លក់ដូចចរិតចឹង អូយបងអើយនិយាយទៅអត់សូវមានដងខាងហ្នឹងណាមួយលក់ដើម្បីជាភាពគ្រួសារយាយគាត់ឈឺ គាត់និយាយលេងគាត់និយាយលេង អញឆាប់យំណា កុំជឿគាត់គាត់ប្រាប់ អញតែនិយាយប៉ះពាល់អារម្មណ៍អញអញយំហើយអញតែកំសត់បន្តិចហេតុអីមនុស្សស្មោះចាំតែខុស បងបាញ់ថៃបាញ់កាន់តែគេខ្ញុំឆ្ងល់នេះ អញសេត អើយសេតសេតសេតបាញ់សេត តែ អីគេ អញសេតចុះគាត់មិនហាំ អត់មានទោសអីទេគាត់សេតតែបាញ់សេតរឿងអីគេ អញចង់មានស្នេហា មានស្នេហាអត់ខុសទេតែវាមិនតន់មកពេលវេលាបើឯងត្រូវមានបើត្រូវមានគេរត់រកបើឯងហ្មង អញទៅពេទ្យពេទ្យថាអញកាល់ហើយ កាល់ កាល់ហើយវាខានយូរឥឡូវកាល់ហើយអាចទុះងា អូ ប់ ចឹងមេជីវិតចង្អៀតគ្នា បាល់អី យីមិនយកមកបាយថាកាល់អីមិញ កំណត់អញសើច អត់នាំសើចទេតែ បើ បើឯងមកក មកកន្លែ ន្លែងសើច ងសើចទេ មកកន្លែងសបាយបាយសបាយសិនទៅ អញភ្នែកទុនអញឆាប់យំណាស់ ទៅទៅ ខ្ញុំលែងត្រូវការស្នេហា បងអើយបងជួយទិញចរិតប្អូនមកកំប៉ុងហ៎បង អត់ទេអត់ទេអត់ទេ សេត បងស្អប់បំផុតចង្រិតបងលើឈ្មោះចង្រិតបានទេព្រោះអីសង្សារបងឈ្មោះចង្រិត ហ្នឹងហើយគាត់គាត់ចាក់ទួ សង្សារបងចង្រិតវារត់ចោលបងទៅយកអាកាឡាត អូនឯងទៅយីបងតែតែនឹងគាត់អត់សប្បាយចិត្តខ្លាចគាត់កាយអូនឯងហ្នឹងកុំឲ្យប៉ះពាល់ដល់អូនឯង ម៉ែក្មេងអញឈ្មោះគោលសក្រីឪពុកក្មេងអញឈ្មោះម្ដេង ចឹងចឹងដល់ពេល យាយគាត់ឈ្មោះខ្ទឹមលីង គាត់កំពុងតែសេតអូនអើយសេត អូមិនភ្លៀងលក់សូវណាជាបងជួយ អើយតែគាត់មិនទិញទេគាត់សេតតែបងមិននិយាយហូបវិញ អូយអូយអរស្អាតមែនអរឯងដើរឬក៏ហោះមក បង អូយអូនបើសិនឯងបើគេចង់អរឯងបញ្យល់បើថាទេវតាចុះហើយនេះ ទៅអូនគាត់កំពុងសេតគាត់កំពុងសេតគាត់ អត់ទេ អត់ទេ អូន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 ឯងស្អាតណាស់មិនបើឯងដើរលក់ចរិតអូនអូនឯងសំទួកូនសំទួឯង អូយមានណាបងខ្ញុំមានដងខាងហ្នឹងទេ នេះបងស្មានឯងកូរ៉េជប៉ុនអីតើបងធ្លាប់មើលរឿងមុខដូចអត់ឯងចឹង មែនទេបង រឿងតាចិញ្ចឹមចៅចៅ6អូនអូនឯងអញជួយលេងតិចបានអត់បងមកយកទាំងអស់ មែនទេបង មកទាំងអស់ អត់អីអង្គុយបានតាបង អត់មិនចឹងវិញហ្នឹងមិនចឹងវិញមិនមិនសេតទេមិនតែជាចឹងវិញហី ស្អីទៀតគេមកប្រោសជីវិតអញហើយ បងមកប្រោះជីវិត ចឹងមកជួយទិញចរិត បងទិញទាំងអស់ អូយថ្ងៃហ្នឹងហេងឯងចឹង អូនឯងលក់ប៉ុន្មានមួយខាងហ្នឹង មកយកទាំងអស់80000បានទេបង 80000ទេ ចា បងឲ្យ500ដុល្លារ អេបងស្រាក់ដឹងបាច់ទេ អូនមិនបានអូនឯងស្អាតបាត់អូនឯងមិនធ្វើទូកុនមិនបានដល់លក់ដូចចរិតចឹង អូយបងអើយនិយាយទៅអត់សូវមានដងខាងហ្នឹងណាមួយលក់ដើម្បីជាភាពគ្រួសារយាយគាត់ឈឺ គាត់និយាយលេងគាត់និយាយលេង អញឆាប់យំណាស់ កុំជឿគាត់គាត់ប្រាប់ អញតែនិយាយប៉ះពាល់អារម្មណ៍អញអញយំហើយអញតែកំសត់បន្តិចអញយំហើយ អុយនិយាយអត់ឯងជឿអីគេ អូយយាយគាត់ចូលចិត្តញ៉ាំពោះត្រីហ្នឹងណាហើយអូយផ្លែដោយបបកហ្នឹងចូលក្នុងកាពះគាត់អត់មានលុយវះ អូយអាណាគេម្ចាស់ផ្លែសន្ទូចហ្នឹងអញទៅតាមប្តឹងឲ្យដាក់គុកយាយអញណា អូយម៉ាក់យាយក៏ប្រហែលម្ល៉េះ ឥឡូវយៈវះយកផ្លែសន្ទូចបបាក់ពីកាពះយាយហ្នឹងអស់ប៉ុន្មាន អូយអស់ច្រើនណាស់បង ប្រហែលម៉ានយកមកប្រហែលម៉ាន ហើយខ្ទង់ប៉ោ800 បងឲ្យ1000តាំងចរិត1500អូន ចូលមាត់អី អូយអញយំទៀតហើយអញឆោតណាត់គេណា អូយអរគុណអរគុណទឹកមុនមែនទេបងកុំកុហកប្អូនណា បាច់ឲ្យឥឡូវមក អីអី ពុនឯងពុនអញ ពុនបងឯងអីតើដល់អីហ្នឹងពុនយាយខ្ញុំ 1500ដុល្លារ បងយាយខ្ញុំហូបត្រីលេងដៅទាំងដងស្ទូចម្ដង អូយចាយមិនទៅពេទ្យបាទអូយែហល់អាក្រក់ណាស់នេះកម្មគាត់ទេកម្មទេកម្មគាត់ទេ ទៅយាយមកអូនអត់កម្មមិនក៏ នេះផ្លែវាចៃដន្យនៅក្នុងកាពះត្រីធ្វើម៉េចកម្មគាត់ទេគាត់ហូបមិនគិត បងអរគុណជូនពរឲ្យបងអូយកាន់តែស្រស់ស្អាតសង្ហាអូយបងអត់សូវចេះទេចេះតែប៊ូស្រង់ ស្រង់ ស្រង់មានណាស្រង់មានណាស្រង់រៀនណា នេះកំប៉ុងថ្មីរង្វាន់130លានរសជាតិដិតជ្រៅណែ វ៉ាវ ញ៉ាំ តតតតខ្ញុំ នេះរង្វាន់នេះបានប្តីមួយទៀតអូយបងស្រីអរគុណណាស់បងអូន អូយបងសប្បុរសធម៌ទឹកចិត្តល្អបងអូនលើកទី1ដែលជួបបង បងមិនត្រឹមតែចង់ជួយជីវិតប្អូនទិញចរិតនិងព្យាបាលប្អូនទេបងចង់ចិញ្ចឹមគ្រួសារប្អូនទាំងពូជហ្មង អូយ មួយខែប្រហែលម៉ឺននិយាយមក បងអូនសុំមករស់មករស់ហេបងអរគុណច្រើនខ្លាំងមែនតើហ្មងណាអូយអូគេមកយកបាត់ ពីណាគេ ប្តីខ្ញុំ ហ៎ណែមានប្តីអី ចាខ្ញុំមានប្តីអត់តាបង ចាប់បាត់ទៅហើយអំបិលបាត់ទៅហើយអំបិល ចាំ អំបិល ចរិតនេះ បាទយកបាទយកបាទយកបងស្អប់ចរិតបំផុត ទៅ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  អញ្ចឹងបងអូនយកទៅវិញណាបង អូនអនឯងមកដូចមិនមែនមកចង្គ្រោះគាត់ទេដូចមកដូចជន់គាត់ថែហ្មង ឥឡូវ អញមានអារម្មណ៍ថាអញពងដួលម៉ូតូពូវិញចឹកទៀត ទៅឲ្យបងសុខសប្បាយហែងហែងបងទៅឲ្យបង អញប្តឹងអញប្តឹងមកនេះបោកប្រាអញ បាយមានសួរគេថាគេមានប្តីគេមានបាយមានសួរគេថាគេ អញ្ចឹងយកលុយអញទៅ ទៅបាយដាក់ឲ្យគេហ្នឹងតាម តែឲ្យគេស្មាននៅកំហុំ ហ្នឹងរៀងអាងអីតិចបាញ់លុយអាងអីតិចញោចាស់លុយឥឡូវមិនសេះដុកមកផ្លែនិយាយពីលឿនគាត់អត់តន់ទេបងកុំធ្វើវិធីហ្នឹងវាមិនអាចជួយបងឯងបានទេបងកុំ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 ដល់ថ្នាក់ហ្នឹងកុំទេនេះកុំកុំម្រេចក្តៅក្រហាយបងម្រេចក្តៅក្រហាយបាយកុំធ្វើបាបខ្លួនឯងចឹងធ្វើអី អញតែអីខុសអញតែអីខុស ចៃ ចា ហូបគេស្បិតដាច់មកកំប៉ុងទៅជឿខ្ញុំទេខ្ញុំអីមិនមិនមិនស្ដាប់មិនស្ដាប់ខ្ញុំនឹងលឿនពេកឆ្លាស់ សងលុយអញវិញ